លោកអ្នកកំពុងទស្សនាការផ្សាយផ្ទាល់កម្មវិធីក្តីស្រមៃខ្ញុំជាកម្មវិធីមួយរបស់ Business Cambodia បង្កើតឡើងក្នុងគោលបំណងជំរុញយុវជនកម្ពុជាឲ្យហ៊ានចេញរកស៊ីបង្កើតនូវអ្វីដែលជាក្តីស្រមៃរបស់ខ្លួនលោកសំកុសលនិងពិភាក្សាជាមួយវាគ្មិនសំខាន់សំខាន់ដែលសុទ្ធតែជាសហគ្រិនដែលបានចេញបង្កើតក្តីស្រមៃរបស់ខ្លួនកម្មវិធីនេះមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ម៉ោង10ព្រឹកដល់ម៉ោង11ថ្ងៃត្រង់នៅលើ Facebook Page របស់ Business Cambodia ហើយក៏នៅផុសនៅលើ Channel YouTube របស់Business Cambodia ផងដែរបើលោកអ្នកមានសំណួរសូមសួរនៅពេលផ្សាយផ្ទាល់នេះក្រុមការងារយើងខ្ញុំនឹងស្រង់សំណួរនេះទៅកាន់វាគ្មិននិងសម្របសម្រួលកម្មវិធីនេះផងដែរកម្មវិធីនេះឧបត្ថម្ភដោយធនាគារ Acelida ប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តបំផុតផលិតផលមានម៉ាកសញ្ញាល្បីលំដាប់ថ្នាក់អាស៊ីគឺជា DB Diamond ដុសក៏ស្រួលស្អាតក៏ស្រួលជាមួយលេវីតាមីននិងស្ក្រាបធម្មជាតិបាទសូមជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់បាទសួស្តីឆ្នាំថ្មីបាទមុនចាប់ផ្ដើមឆ្នាំថ្មីបាទខ្ញុំបានត្រៀមប្រធានបទមួយគឺដើម្បីលើកទឹកចិត្តទៅដល់ជាពិសេសគឺបងប្អូនបាទដែលនៅវ័យខ្ចីនៅក្នុងការចិញ្ចឹមរស់ស៊ីបាទតើយើងបើសិនបើឆ្នាំថ្មីនេះនៅតែអត់លុយទេគូចេញរស់ស៊ីផ្លូវណាបាទយើងផ្លូវថ្ងៃនេះខ្ញុំបង្ហាញផ្លូវមាន5ច្រកបាទផ្លូវដែលចេញរស់ស៊ីណាផ្លូវដែលទាំងអស់គ្នាអាចចេញរស់ស៊ីបាននៅពេលដែលទាំងអស់គ្នាមានលុយតិចតួចនៅពេលដែលទាំងអស់គ្នាជាទូទៅយើងទាំងអស់គ្នាតែងតែនាំគ្នាថាអត់លុយបាទហើយមែនតើមែនយើងអត់លុយសោះទេអាយើងមានលុយយ៉ាងអ្នកខ្លះក៏មានលុយតិចតួចដែរមែនទេបាទយើងមានប្រាក់ខែយើងមានអីចឹងណាបាទយើងអាចមានលុយខ្លះពីបងប្អូនអញ្ចឹងអ្នកខ្លះលុយគេពីឪពុកម្ដាយណាតោះគ្នាមានបាទតោះគ្នាមានសពថ្ងៃនេះมันមានពីណាគេដែលថាអត់លុយសោះទេបាទអត់លុយសោះគឺយ៉ាប់ហើយបាទបានន័យថាបើអត់លុយសោះមែនទេឬគ្រូគាត់ថាយើងកំពុងតែមានគំនិតនៅក្នុងខួរក្បាលដែលយកទៅប្រើការកើតបាទបើយកទៅប្រើការកើតគឺលុយប្រកបជាមានហើយបាទគ្រប់គ្នាសុទ្ធតែមានលុយមិនមែនអត់លុយទេបាទយ៉ាងហោចណាស់ក៏មានលុយបន្តិចបន្តួចដែរមែនទេបាទអញ្ចឹងថ្ងៃនេះសប្តាហ៍ទី1នៃកម្មវិធីក្តីសម័យខ្ញុំបាទដែលលោកគ្រូចំណាយពេលមួយអាទិត្យម្ដងបាទអញ្ចឹងតើអស់គ្នារាល់ថ្ងៃសៅរ៍អញ្ចឹងបើសិនបើអត់ធ្វើការទេនាំគ្នាបើកស្រាប់ទៅបាទពួកឯងកម្មវិធីនេះអាទិត្យក្រោយអាទិត្យក្រោយហ្នឹងមានវាគ្មិនល្អដែលគាត់មានបទពិសោធន៍ល្អល្អយកមកចែកលែកជាមួយទាំងអស់គ្នាណាបាទអញ្ចឹងលោកគ្រូជាយាមដើម្បីមានគំនិតច្រើនទៅដល់ទាំងអស់គ្នាដើម្បីជាផ្លូវបាទកម្មវិធីនេះបង្កើតឡើងគឺដើម្បីធ្វើយ៉ាងម៉េចឲ្យទាំងអស់គ្នាមានផ្លូវបាទកុំឲ្យអត់ផ្លូវបាទតើអត់ផ្លូវទេនិយាយរួមយើងមិនដឹងចេញរកស៊ីផ្លូវណាទេបាទនេះអញ្ចឹងវាត្រូវការផ្លូវដើម្បីទាំងអស់គ្នាអាចចេញរកស៊ីបានអញ្ចឹងទេលោកគ្រូចំណាយពេលជារៀងរាល់សប្តាហ៍បាទហើយពីសប្តាហ៍ក្រោយទៅនឹងមានវាគ្មិនដែលគាត់មកចូលរួមអញ្ចឹងណាបាទអញ្ចឹងទេថ្ងៃនេះបើកសប្តាហ៍ទី1នៃឆ្នាំថ្មីនេះបាទទាំងអស់គ្នាលោកគ្រូនឹងបង្ហាញផ្លូវដែលអាចចេញរស់ស៊ីបាទមាន5ច្រក
បាទមាន5ច្រកដែលយើងអាចចេញរកស៊ីបានណាបាទអញ្ចឹងទេអនោមនីរងចាំស្ដាប់ទៅបាទអញ្ចឹងនៅក្នុងវគ្គទី1នេះបាទលោកនឹងបង្ហាញដល់អ្នកគ្នាថាមែនតើទោះបីជាយើងអត់លុយក៏ដោយសប្ដាហ៍នេះបាទន័យថានៅខ្វះបាទជាទូទៅយើងមិនអត់លុយសោះទេប៉ុន្តែយើងនៅខ្វះលុយបាទនេះនៅពេលដែលយើងនៅខ្វះលុយយើងគួរធ្វើអីបាទមានអ្នកខ្លះចង់ចេញរកស៊ីប៉ុន្តែអត់លុយហើយអត់លុយហើយនៅដេកលូថាអត់លុយបាទតោះនេះគុំនៅលូបាទនិយាយរួមអ្នកលូមិនមែនជាសក្កិនទេបាទលូចង់ទាញតោះគ្នាឲ្យយល់ចឹងណាបាទអឺសហគ្រិនគឺជាមនុស្សដែលទៅដោះស្រាយបញ្ហាល្អរបស់អ្នកដទៃបាទហើយអញ្ចឹងបើសិនបើយើងល្អដែរយើងអត់អាចទៅជាសហគ្រិនទេអញ្ចឹងមិនភាកច្រើនយើងនៅតែធ្វើការឲ្យគេបាទដោយសារហេតុអីចូលចិត្តល្អឃើញទេបាទអញ្ចឹងទោះបីជាយើងអត់លុយក៏ដោយកុំនៅអង្គុយល្អទៅរកក្តីសម័យឲ្យឃើញបាទជាចំណុចចាប់ដើមអញ្ចឹងមុនដាច់ឆ្នាំនឹងអើលោកគូបានធ្វើច្រើនទៅលើគោដៅឆ្នាំថ្មីតោះគ្នាមិនគួរនៅខ្វះក្តីសម័យទេរស់នៅបាទហើយមានគ្នាយើងខ្លះទៀតលោកគូខ្ញុំក៏អត់ដឹងថាតើរកក្តីសម័យហ្នឹងនៅណាទេនៅលើ Business Cambodia មានអត្ថបទច្រើនណាស់អាចបើកជើងមេឃនៃក្តីសម័យរបស់យើងបានមែនទេអញ្ចឹងបើសិនបើអាចបានហេតុអីបានជាយើងនៅតែទុកខ្លួនឯងដោយអត់មានក្តីសម័យដែរមែនទេមិនគួរមែនទេមិនគួរទេអញ្ចឹងទៅរកក្តីសម័យណាហើយទៅរើសមុខរបរឲ្យឃើញត្រូវតែរើសមុខរបរឲ្យឃើញរើសមុខរបរណាដែលជាមុខរបរអនាគតហើយលោកគ្រូនិយាយច្រើនហើយនៅក្នុងវីដេអូមុនណានៃសប្តាហ៍មុនហ្នឹងបាទបងប្អូនចូលមើលវីដេអូចាស់ទៅគឺមុខរបរដើមទុនត្រឹម1000ក៏មានច្រើនតែ3000ក៏មានច្រើនហើយតែ10000រឹតតែមានច្រើនទៀតតោះមានដើមទុនប្រហែលជា10000ដុល្លារមានមុខរបរច្រើនមែនទែនដែលយើងអាចចាប់ផ្ដើមបានឃើញទេអញ្ចឹងទៅរកក្តីសម័យឲ្យឃើញទៅទៅរកមុខរបរឲ្យឃើញបាទកុំខ្វល់រឿងថាយើងមានលុយក៏មិនមានលុយបាទមានអ្នកខ្លះតោះតែចាំមានលុយ50000នៅក្នុងដៃប៉ុន្តែរកក្តីសម័យអត់ទេបាទទៅរកមុខរបរអត់ទេបាទទោះបីជាអត់លុយសោះហ្មងណាក៏ត្រូវតែនាំគ្នាគិតរឿងក្តីសម័យដែរនៅក្នុងរឿងមុខរបរដែរហើយកុំខ្វល់ថាមានលុយឬក៏អត់ញ៉ាត់ទី1ណាទី2តោះគ្នាត្រូវតែរកគំនិតបាទក្តីសម័យហ្នឹងវានឹងនៅសពិចសពលប្រសិនបើយើងខ្សោយគំនិតមែនទេបើបងប្អូននៅខ្សោយគំនិតណាបាទអញ្ចឹងបានជារាល់ថ្ងៃសូម្បីតែលោកគ្រូក៏អង្គុយគិតរាល់ថ្ងៃដែរបាទអង្គុយគិតដើម្បីឲ្យបានអីមកវិញឲ្យបានគំនិតបើយើងអត់អង្គុយគិតទេគំនិតអត់ចេញមកទេបាទយើងអង្គុយគិតយើងអង្គុយដើររកបាទគំនិតយើងអាចយកគំនិតគេមកណាយើងអាចយកគំនិតគេមកយើងអាចអង្គុយគិតគំនិតខ្លួនឯងបាទធ្វើយ៉ាងម៉េចឲ្យមានគំនិតបាទមានបងប្អូនមួយចំនួនcommentបាទ message មកប្រាប់ថាអអ្វីដែលលោកគ្រូនិយាយហ្នឹងគំនិតខ្លួនឯងឬក៏គំនិតគេបាទហើយជួនកាលលោកគ្រូចង់ប្រាប់ថានៅលើโลกនេះអត់មានពីណាគេដែលមានគំនិតខ្លួនឯង 100% ទេបាទបងប្អូនត្រូវរៀនតគ្នាមែនទេបងប្អូនត្រូវរៀនតគ្នាប៉ុន្តែកុំខ្វល់ថាអាគំនិតហ្នឹងជាគំនិតផុននរណាគេកុំខ្វល់បាទសំខាន់យើងយកទៅប្រើមែនទេ
គំនិតណាបាទហើយមានបងប្អូនខ្លះគិតថាអានឹងទ្រឹស្ដីបាទទ្រឹស្ដីទាំងអស់គ្នាដឹងទ្រឹស្ដីចេញមកពីណាទេទ្រឹស្ដីគឺចេញមកពីការអនុវត្តដែលគេអនុវត្តហើយបាទហើយទាំងអស់គ្នាអត់ទាន់អនុវត្តទេប៉ុន្តែគេអនុវត្តហើយហើយគេធ្វើវាទៅជាទ្រឹស្ដីមែនទេទ្រឹស្ដីគឺវាចេញមកពីការអនុវត្តឃើញអត់ហើយជួនកាលទៅទ្រឹស្ដីនឹងយើងយកទៅអនុវត្តវាអត់បានទេប៉ុន្តែអ្នកផ្សេងយកទៅអនុវត្តបានវាមិនទៀង 100% ថាយើងអនុវត្តបានទេប៉ុន្តែលោកគ្រូអត់ចង់ឲ្យទាំងអស់គ្នានៅចំណាយពេលវិភាគអានេះគំនិតណាគេបាទគុំចំណាយពេលវិភាគអញ្ចឹងតែអញ្ចឹងទេពួកយើងនៅតែខ្សត់គំនិតអញ្ចឹងបាទអ្វីដែលសំខាន់បាទมันខ្វល់ថាគំនិតនឹងជាអ្វីទេបាទជាទស្សនវិជ្ជាជាទ្រឹស្ដីឬក៏ជាបទពិសោធន៍របស់អ្នកមុនបាទឬក៏ជាបទពិសោធន៍របស់លោកគ្រូផ្ទាល់គុំខ្វល់សំខាន់យកអាគំនិតនឹងឲ្យបានច្រើនដាក់ខ្លួនហើយយើងអនុវត្តមើលថាតើគំនិតនឹងអនុវត្តទៅវាទៅមុខអត់ឃើញអត់បាទនេះជាផ្លូវដែលយើងត្រូវទៅគុំនាំគ្នាវិភាគអូអានឹងទ្រឹស្ដីទេយកទ្រឹស្ដីមកទៀតហើយទ្រឹស្ដីនឹងយកទៅអនុវត្តសិនទៅអនុវត្តបានទេបាទនៅស្រុកខ្មែរយើងនឹងបាទអាចអនុវត្តបានទេបើអាចអនុវត្តបានអានឹងហើយគឺជាគំនិតដែលមានប្រយោជន៍មែនទេវាជាគំនិតដែលមានប្រយោជន៍តែទាំងអស់គ្នាត្រូវតែប្រមូលគំនិតចឹងឲ្យបានច្រើនចឹងទោះបីជាយើងអត់មានលុយក៏ដោយរកក្តីសម័យឲ្យបានរឹងមាំឬមុខរបរមួយឲ្យបានត្រូវណាទី2គឺទាំងអស់គ្នាត្រូវតែរកគំនិតយកមកដាក់ខ្លួនឲ្យច្រើនចង់ចេញរស់ស៊ីប៉ុន្តែអត់ដែរអានសភើសោះបាទអត្តបទក៏មិនអានសភើក៏មិនមើលវីដេអូក៏មិនមើលហើយទាំងអស់គ្នានៅអង្គុយអង្កាលបានទាំងអស់គ្នាអាចមានគំនិតនៅក្នុងការចេញរស់ស៊ីបានបាទហើយចាំតោះឡាគ្រូចាំដល់ថ្ងៃចេញរស់ស៊ីហ្មងចាំគិតបាទតោះគ្នានាំគ្នាអញ្ចឹងគឺអត់មានគំនិតដែលរឹងមាំទេហើយទៅពេលចេញរស់ស៊ីទៅបណ្ដឹងថាដើមទុនប៉ុណ្ណឹងគឺអត់គ្រប់ទេហើយណាបាទដើមទុនអត់គ្រប់ទេដោយសារហេតុអីមិនមែនដោយសារទាំងអស់គ្នាខ្វះលុយទេគឺទាំងអស់គ្នាខ្វះគំនិតខ្វះគំនិតអញ្ចឹងបានគោដៅឆ្នាំថ្មីនេះគឺលោកគ្រូប្រមូលគំនិតឲ្យច្រើនដាក់ខ្លួនបាទបើកាន់ណាទាំងអស់គ្នាមានគំនិតច្រើនដាក់ខ្លួនហើយគឺយើងអត់ស្ូវព្រួយរឿងខ្វះលុយទេហើយអញ្ចឹងណាអញ្ចឹងឥឡូវនឹងមុននឹងលោកគ្រូ5ប្រាប់ទាំងអស់គ្នាពី5ច្រកដែលទាំងអស់គ្នាត្រូវតែនាំគ្នាទៅសាណានាំគ្នាសាណាបាទទាំងអស់គ្នាត្រូវរកក្តីសម័យឲ្យបានរឹងមាំរកមុខរបរឲ្យត្រូវជាមួយនឹងក្តីសម័យខ្លួនឯងបាទហើយរកគំនិតដែលតាក់ទងជាមួយនឹងខ្លួនឯងតាក់ទងមួយមុខរបរឲ្យបានច្រើនណាហើយចុងក្រោយទី3បាទទី3ចុងក្រោយគឺទាំងអស់គ្នាត្រូវតែរកទឹកចិត្តបាទត្រូវតែរកទឹកចិត្តដាក់ក្នុងខ្លួនឲ្យពោពេញដោយទឹកចិត្តបាទអត់ទាន់ចេញរស់ស៊ីហងមានអារម្មណ៍ពុះកញ្ជ្រោលហើយហ៎បាទតោះគ្នាត្រូវតែអញ្ចឹងអត់ទាន់ចេញរស់ស៊ីហងប៉ុន្តែតោះគ្នាមានអារម្មណ៍ពុះកញ្ជ្រោលហើយស្អែកឡើងបើកហាងអីថ្ងៃហ្នឹងអត់មានអារម្មណ៍អីសោះបាទអាហ្នឹងហើយជាសញ្ញាថាហាងហ្នឹងរស់អត់យូរទេបាទស្អែកបើកហាងហើយហ្នឹងណាហើយខ្លួនឯងអត់មានអារម្មណ៍អីទាំងអស់នៅឆ្លៀតដើរលេងទៀតបាទស្អែកផលិតផលចេញហើយបាទ
បើតើអស់គ្នាគឺជាមនុស្សដែលមានទឹកចិត្តខ្លាំងណាបាទនិយាយរួមផលិតផលមុននឹងផលិតផលស្អែកចេញបាទផលិតផលយើងស្អែកចេញយប់ហ្នឹងដេកអត់លក់ទេហើយប្រមមួយប្រមណាបាទតើអស់គ្នាយកចិត្តទុកដាក់ទៅលើផលិតផលហ្នឹងមានអារម្មណ៍មួយពុះកញ្ជោលនៅក្នុងហ្នឹងគឺជាទឹកចិត្តបាទរោស៊ីសំខាន់ជាងគេគឺបំផុតគឺទឹកចិត្តបាទអញ្ចឹងមិញហ្នឹងរបស់3ដែលទាំងអស់គ្នាត្រូវតែរោដាក់ខ្លួនឲ្យច្រើនអត់លុយអត់ទៅកុំខ្វល់ណាអត់លុយអត់ខ្វល់រោស៊ីចេញរោស៊ីបាទអត់លុយអត់ទៅកុំខ្វល់សំខាន់តើអស់គ្នាមានក្តីសម័យដែលរឹងមាំតើអស់គ្នាមានគំនិតឲ្យច្រើនគំនិតដែលធ្វើឲ្យទាំងអស់គ្នាអាចទប់មួយការលំបាកបាននៅពេលយើងចេញរោស៊ីហើយទឹកចិត្តបាទឲ្យទឹកចិត្តវាពុះកញ្ជ្រោលហើយបើផលិតផលថ្ងៃស្អែកចេញហើយថ្ងៃហ្នឹងនៅស្ងាត់ស្ងាត់ហើយនៅដើរមួយមួយស្ទក់បាទហើយអញ្ចឹងយើងទៅរកជោគជ័យមិនឃើញរកជោគជ័យអត់ឃើញទេបើយើងគឺជាមនុស្សដែលអត់មានទឹកចិត្តបាទហើយផលិតផលរបស់ខ្លួនឯងចិត្តចេញហើយហ្នឹងហើយខ្លួនឯងនៅអារម្មណ៍ធម្មតាអញ្ចឹងបានន័យថាចេញមកគឺផលិតផលហ្នឹងគឺអត់មានទីផ្សារគ្រប់គ្រាន់ទេបាទអញ្ចឹងសម្រាប់អ្នកដែលបើកហាងបាទបើកហាងមិនមែនតែយប់ហ្នឹងណាគឺមួយខែហ្នឹងគឺទាំងអស់គ្នាធ្វើការអត់ឈប់ទេដើម្បីបើកហាងហ្នឹងចេញបាទហើយបើខែទី1ដែលត្រូវចេញហាងហើយខ្លួនឯងអត់មានទឹកចិត្តបាទទឹកចិត្តមានតែដដាលេងបាទទឹកចិត្តមានតែដដាលេងអាទឹកចិត្តមើលហាងខ្លួនឯងអត់មានទេតើទាំងអស់គ្នាធ្វើយ៉ាងម៉េចដើម្បីឲ្យអាជីវកម្មយើងជោគជ័យគឺពិបាកមែនទេហើយចឹងទៅទោះបីជាទាំងអស់គ្នាអត់មានលុយបាទទាំងអស់គ្នាត្រូវតែរកក្តីសម័យឲ្យបានរឹងមាំគំនិតឲ្យបានច្រើនទឹកចិត្តឲ្យបានពេញណាគុំទឹកចិត្តពាក់កដាកែវអត់ទេណាឲ្យទឹកចិត្តឲ្យបានពេញលោកគ្រូជឿថាទាំងអស់គ្នាដើរអាផ្លូវ5ច្រកដែលលោកគ្រូនឹងប្រាប់នៅពេលបន្តិចទៀតបាទនៅវគ្គទី2លោកគ្រូនឹងប្រាប់ទាំងអស់គ្នានៅផ្លូវដែលត្រូវចេញរស៊ី5ច្រកហ្នឹងបាទបានដោយជោគជ័យបាទលោកគ្រូហ៊ានថាជោគជ័យបើសិនបើក្តីសម័យយើងរឹងមាំគំនិតយើងមានច្រើនទឹកចិត្តយើងពេញណាគុំទឹកចិត្តពាក់កដាលបាទចេញរស៊ីដំបូងឲ្យទឹកចិត្តមានពាក់កដាលបាទហោតាកំសានថ្ងៃហោតាកំសានហោតារបស់ស្រួលហើយអត់ចង់លំបាកទេណាបាទអានឹងគឺទាំងអស់នេះអត់មានទឹកចិត្តនៅក្នុងការតស៊ូទេបាទអញ្ចឹងមុននឹងបង្ហាញផ្លូវទាំងអស់គ្នាទាំង5ច្រកហ្នឹងលោកគ្រូចង់ជំរាបជូនទៅទាំងអស់គ្នាថារាល់ផ្លូវដែលលោកគ្រូបង្ហាញបាទលោកគ្រូជឿថាពេលដែលយើងធ្វើទៅវាមិនស្រួលដូចលោកគ្រូនិយាយទេបាទតោះគ្នាតែងតែនាំគ្នានិយាយថានិយាយវាស្រួលជាងធ្វើលោកគ្រូបាទភាពពិតនិយាយស្រួលជាងធ្វើមែនបាទអញ្ចឹងណាហើយបើសិនបើធ្វើទៅស្រួលបាទតោះអស់គ្នា5 10លានអ្នកនៅស្រុកខ្មែរនាំគ្នារោស៊ីអស់ហើយមែនទេហើយធៀបពិតទៅគឺគ្នាយើងចាញ់រោស៊ីមិនបាន15លានអ្នកទេមែនទេបាទហើយអញ្ចឹងទេការធ្វើវាអត់ស្រួលទេប៉ុន្តែលោកគ្រូចង់ប្រាប់ថាផ្លូវ5ច្រកដែលលោកគ្រូប្រាប់នៅពេលបន្តិចទៀតហ្នឹងគឺមានគ្នាយើងដែលគាត់ចេញទៅជោគជ័យហើយបាទគេដើរហើយផ្លូវ5ច្រកហ្នឹងគេដើរហើយហើយគេដើររហូតដល់ក្រុមហ៊ុនខ្លះធំមែនទែនបាទក្រុមហ៊ុនខ្លះគេចេញទៅធំមែនទែនហើយស្ថាបនិកអត់មានលុយទេដំបូងហើយចុះហេតុអីគេដើរបានចុះហេតុអីយើងដើរបានមែនទេបាទអញ្ចឹងបងប្អូនចាំរងចាំបន្តិចទៀតទៅបាទ
លោកគ្រូសុំពេលសម្រាប់តិចចូលមើល comment ដែលទាំងអស់គ្នាបាន comment មកមួយផ្លែតហើយយើងនឹងជួបគ្នានៅវគ្គទី2បន្តិចទៀតនេះបាទអរគុណខ្ញុំសុំចូលទៅដូរខាងក្នុងបន្តិចចា៎ឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយលីសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាម Acredita Unity ទាន់ចិត្តដែលជាវិធីបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតែជួជឿនលឿនហើយកំលើបអញ្ចឹងសេវា Acelida Unity តន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity តន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗ ៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តFurther your vision, Oppo Reno 10x Zoom. បាទសូមស្វាគមន៍ទាំងអស់គ្នាមកវគ្គទី2បាទដែលលោកគ្រូនឹងបង្ហាញទាំងអស់គ្នានៅ5ច្រកបាទដែលតោះគ្នាត្រូវតែនាំគ្នាសាកដើរណាបាទនាំគ្នាសាកដើរបាទប៉ុន្តែមុននឹងចាប់ផ្ដើមលោកចង់ប្រាប់តោះគ្នាថានិយាយរួមការចេញរស់ស៊ីជាមួយដើមទុនតិចបាទគឺមានផ្លូវច្រើនណាមានផ្លូវច្រើនហើយអញ្ចឹងទេដូចថ្មីថ្មីហ្នឹងលោកគ្រូបានចាប់ដើមជាមួយនឹងកូនសិស្ស2នាក់បាទជាហៅឈ្មោះថាអានធីកូកូបាទជាប្អូនហើយនឹងទឹកកឡុកបាទហើយតោះគ្នាប្រហែលជានឹកអត់ឃើញប្រហែលជាស្មានមិនដល់ទេថានិយាយរួមអាជីវកម្មហ្នឹងចំណាយតិចមែនតើបាទលោកគ្រូគិតថាអាចនឹងចំណាយក្រោម2000បាទចំណាយក្រោម2000ដុល្លារហើយឥឡូវយើងអាចចាប់ដើមឥឡូវយើងចាប់ដើមលក់ហើយបាទហើយមានថ្ងៃខ្លះអាចលក់បានប្រហែលជា200,000បាទ200,000រៀលអញ្ចឹងប្រហែលជា50ដុល្លារដែរហើយបងប្អូនគ្នាមើលនេះជាជាហោថ្មីបាទជាហោថ្មីហើយអញ្ចឹងទៅលោកគ្រូនៅពីក្រោយពីអ្នកគាត់បាទពីអ្នកគាត់ចាប់ដៃគ្នាទៅហើយលោកគ្រូនៅជួយពីក្រោយបាទនេះជាអាជីវកម្មទូចមួយដែលលោកគ្រូបានចូលរួមនៅក្នុងការផ្ដល់កំណើតបាទលោកគ្រូចូលរួមនៅក្នុងការផ្ដល់កំណើតហើយមើល
អាជីវកម្មហ្នឹងគឺទូចមែនតើបាទហើយបងប្អូនគ្នាគិតមើលមើលដើមទុនក្រោម 2,000 ហើយចែកគ្នាជា3បងប្អូនឃើញមែនបាទមែនទេហើយអញ្ចឹងចំណាយបាទគ្នាយើងខ្លះធ្វើការតែ2ខែទៅបាទធ្វើការតែ2ខែទៅបងប្អូនមានដើមទុនដើម្បីចាប់ដើមបានហើយអីហ៎បាទអញ្ចឹងទេគាត់បាទមានជំនាញនៅក្នុងការធ្វើទឹកកឡុកបាទហើយនឹងផ្អែមបាទដែលធ្វើទីចេញពីដងខ្ទិះបាទនិយាយរួមគឺឆ្ងាញ់បងប្អូនអាចទៅសាកបាននៅសាស្ទឹងមានជ័យបាទសាស្ទឹងមានជ័យថ្មីបាទនាំគ្នាទៅសាកមើលមើលហើយទៅមើលអាជីវកម្មនឹងថាតើគេចាប់ដើមយ៉ាងម៉េចបាទហើយវាទូចមែនតើណាបាទប៉ុន្តែអាចទទួលភ្ញៀវបាននេះអ្វីដែលសំខាន់ណាហើយពីរនាក់គាត់កំពុងតែរៀនបាទពីរនាក់គាត់កំពុងតែរៀនពីអាជីវកម្មនឹងដោយមានលោកគ្រូនៅពីក្រោយបាទតោះនេះឃើញហ៎ហើយចឹងទៅចំណាយដើមទុនបាទប្រហែលម្នាក់600បាទម្នាក់ត្រឹម600អាចចាប់ដើមបានហ៎ឃើញហ៎បាទនេះជាគំរូមួយដែលលោកគ្រូចង់បង្ហាញទៅទាំងអស់គ្នាថានៅមានអាជីវកម្មច្រើនទៀតបាទហើយអាជីវកម្មមួយនេះបាទមុនតាំងពីថ្ងៃទី1មកគឺអ្នកបង្កើតនឹងគឺមានក្តីសម័យ franchise ទៅហើយបាទហើយបងប្អូនឃើញសម័យនឹកឃើញមើលថាអាជីវកម្មមួយដែលចាប់ផ្ដើមក្រោម $2,000ទេហើយមានក្តីសម័យទៅ franchise ហើយ franchise ហ្នឹងមិនមែននៅតែសក់ខ្មែរទៀតបងប្អូនឃើញលោកគ្រូដាក់យីហោជាភាសាអង់គ្លេសទេបាទ anti coco បាទដាក់យីហោជាភាសាអង់គ្លេសបាទដាក់គឺដើម្បីអីបាទដាក់គឺដើម្បីទៅអនាគតទៅគឺអាចនាំវាទៅក្រៅបានបាទអញ្ចឹងបងប្អូនចាំនាំគ្នាមើលថាបើពីរនាក់ដែលជាកូនសិស្សខ្ញុំហ្នឹងគាត់អាចចាប់ផ្ដើមយីហោមួយនេះឲ្យទៅមុខបានទេជាមួយខ្ញុំហើយអញ្ចឹងខ្ញុំហើយនឹងគាត់កំពុងតែរៀនបងប្អូនឃើញហ៎បាទហើយអញ្ចឹងយើងមានឱកាសចាប់ផ្ដើមអាជីវកម្មហើយយើងមានឱកាសរៀនសូត្រពីវាទៀតហើយដើមទុនគឺតិចមែនតែនណែនទេដើមទុនគឺតិចមែនតែនអញ្ចឹងអានេះគឺជាគំរូមួយដែលលោកគ្រូបានចាប់ផ្ដើមហើយអញ្ចឹងបងប្អូនអាចនេះអាចទៅមើលទៅនៅផ្សារស្ទឹងមានជ័យថ្មីនៅខាងក្រោមបាទអញ្ចឹងបាទនេះគឺជាអ្វីដែលលោកគ្រូចង់ប្រាប់ទៅបងប្អូនថាវាជាគំរូមួយក្នុងចំណោមគំរូមុខរបររាប់ពាន់មុខទៀតដែលបងប្អូនអាចចាប់ផ្ដើមបាននៅស្រុកខ្មែរមែនទេបាទអញ្ចឹងឥឡូវលោកគ្រូនឹងចាប់ផ្ដើមបង្ហាញបងប្អូនបាទពីច្រកទាំង5ណាច្រកទាំង5ច្រកទី1ដែលបងប្អូនត្រូវទៅគឺច្រកដើមទុនតិចបាទហើយអត់លុយទេអត់លុយទេមួយថ្ងៃមួយថ្ងៃលោតែអត់លុយទេប៉ុន្តែតទៅរើសមុខរបររើសសុទ្ធតែមុខរបរដែរ200,000បាទហើយមុខរបរ200,000អញ្ចឹងហើយយើងកំពុងតែលោថាអត់មានលុយផងតែយើងអាចចាប់ដើមទៅយ៉ាងម៉េចបាទមុខរបរយើង200,000មែនបាទប៉ុន្តែគួរតែចាប់ផ្ដើមដោយអានធីកូកូបាទអានធីកូកូគាត់ចាប់ផ្ដើមអស់តែត្រឹមក្រោម2,000ហ្នឹងប៉ុន្តែអនាគតទៅគាត់នឹងមានហាងមិនក្រោម $200,000ទេឃើញអត់អញ្ចឹងអ្វីដែលបងប្អូនត្រូវទៅគឺទៅដោយអានធីកូកូអញ្ចឹងបាទគឺទៅជាមួយដើមទុនតិចបាទទៅជាមួយដើមទុនតិចហីហ៎អញ្ចឹងបងប្អូនបានស្ដាប់ហើយមែនទេព្រោះឯងលោកគ្រូធ្វើវីដេអូច្រើនហើយបាទអ្នកដែលអត់ដែរដឹងថាលោកគ្រូមានវីដេអូច្រើនហ្នឹងបងប្អូនចូលវាយលើ YouTube ទៅវាយសំកសល់ទៅហើយចូលទៅបងប្អូននឹងឃើញ YouTube នៅលើ Business Cambodia ក៏មាន
YouTube នៅលើ channel ផ្ទាល់របស់លោកគ្រូក៏មានអញ្ចឹងចូល like ចូល subscribe ម្នាក់មួយទៅណាហើយចូលទៅមើលវីដេអូអាក្បួនដើមតន្តិចហ្នឹងបាទលោកគ្រូជាយាមធ្វើដើម្បីឲ្យទាំងអស់គ្នាកុំឲ្យតល់ច្រកបាទកុំឲ្យតល់ច្រកនៅក្នុងការចេញរោស៊ីឥឡូវច្រកទី1ដែលទាំងអស់គ្នាអាចចេញបានគឺច្រកដើមតន្តិចណាអញ្ចឹងលោកគ្រូនិយាយសង្ខេបថាច្រកដើមតន្តិចហ្នឹងវាយ៉ាងម៉េចណាច្រកដើមតន្តិចហ្នឹងគឺទី1បាទទី1គឺទាំងអស់គ្នាត្រូវតែរៀនផលិតបាទរៀនផលិតក្រោយលក់បាទកុំទៅផលិតមុនលក់ទាំងអស់គ្នាត្រូវតែលក់មុនផលិតអញ្ចឹងលោកលើទីហោថាទាំងអស់គ្នាចង់ធ្វើកោឆ្មាកុំតន់អាចទៅទិញដីបាទកុំតន់អាចទៅទិញដីហើយដាំកោឆ្មា20ហិកតាអត់ទេទាំងអស់គ្នាទៅយកកោឆ្មាយកទៅលក់សិនទៅយកកោឆ្មាគេយកទៅលក់នឹងហើយជាដើមទុនតិចអាយ៉ាបាទហើយអញ្ចឹងអឺក្រៅពីហ្នឹងបាទដូចតោះគ្នាបើកម៉ាតណាបាទពេលតែតោះគ្នាចង់បើកម៉ាតបាទម៉ាតនៅក្នុងហ្នឹងវាមានតំណែងច្រើនណាស់អញ្ចឹងតោះគ្នាបើសិនបើអត់ទាន់មានលុយ100,000នៅក្នុងការបើកម៉ាតទេតោះគ្នាអាចធ្វើបានគឺចាប់ផ្ដើមពីតំណែងម្ដងមួយមុខឃើញណាបាទលក់មុនទៅហើយលក់មុនផលិតលក់មុនបើកក្រុមហ៊ុនបាទតោះគ្នាត្រូវតែចេញទទួលភ្ញៀវបដាបដាមុនយើងចុះបញ្ជីនៅក្រុមហ៊ុនព្រោះអាជីវកម្មនឹងទូចណាបាទអាជីវកម្មដែលយើងបើកមកទូចមែនតើនឹងគឺយើងអត់តន់តម្រូវនៅក្នុងការចុះបញ្ជីដើម្បីបងពុនទេបញ្ជីក្រុមហ៊ុនអីផ្សេងៗទេបាទព្រោះយើងអាជីវកម្មនឹងវាទូចមែនតើមែនទេតោះអាជីវកម្មនឹងធំមិនយើងតម្រូវការនៅក្នុងការចុះបញ្ជីក្រុមហ៊ុនឃើញហ៎បាទអញ្ចឹងអានេះគឺជាផ្លូវទី1ណាហើយផ្លូវទី1នេះលោកគ្រូបានឧទាហរណ៍មុននឹងហើយគឺលោកគ្រូបានចាប់ផ្ដើមអានធីកូកូជាមួយកូនសិស្ស2នាក់បាទអាទឹកកឡុកហើយនឹងប្អូនឃើញហ៎បាទហើយឥឡូវហ្នឹងគិតថាហាងហ្នឹងគឺចំណាយតិចមែនតើបាទតោះអស់គ្នាគិតថាអត់ទេលោកគ្រូតោះដេកឲ្យស្អាតបាទកុំទាន់អាបាទអាដេកឲ្យស្អាតហ្នឹងដូចទៅបើកក្រុមហ៊ុនមុនអញ្ចឹងបើកក្រុមហ៊ុនត្រូវការ office ត្រូវការវាស្តង់ដារត្រូវការបុគ្គលិកឲ្យច្រើនបាទអត់ទេគឺទាំងអស់គ្នាត្រូវតែថាតើមនុស្សចូលចិត្តទឹកក្លុកហីប្អែមនឹងអត់ហេតោះនេះត្រូវតែមានពេលដើម្បីចំណាយអញ្ចឹងមុនណាហើយតំណតំណងមួយភ្ញៀវសិនទៅរៀនសូត្រពីភ្ញៀវសិនចាំយើងចាប់ផ្ដើមវិនិយោគទងទាយធំនៅពេលដែលការលក់យើងកើនឡើងឃើញហ៎បាទបើការលក់អត់កើនឡើងទេទាំងអស់គ្នាកុំបន្ទោសថាអើលោកគ្រូកន្លែងយើងវាអត់ស្តង់ដាណាណាកន្លែងអត់ស្តង់ដាកន្លែងអត់ស្តង់ដាឬក៏មានស្តង់ដានិយាយរួមបើមានវាប្រសើរប៉ុន្តែបើអត់ក៏វាមិនស្លាប់ដែរតោះណាសំខាន់គឺទាំងអស់គ្នាអាចដោះស្រាយបញ្ហារបស់ភ្ញៀវមកជ្រុងបានអត់បាទកុំតន់ណាដោះស្រាយគប់ជ្រុងណាបើគប់ជ្រុងគឺត្រូវការលុយរាប់ម៉ឺនហើយប៉ុន្តែបើទាំងអស់គ្នាដោះស្រាយបញ្ហាតែមួយជ្រុងទេបាទបើទាំងអស់គ្នាអាចដោះស្រាយបញ្ហាតែមួយជ្រុងបានគឺតម្រូវការទុននៅក្នុងការចាប់ដើមគឺតិចមែនតើបាទតិចមែនតើអេចឹងលក្ខណៈអានធីកូកូចឹងអត់ទាន់មានកន្លែងអង្គុយឲ្យវាងាយស្រួលទេបាទអញ្ចឹងគេមកគេអាចអង្គុយមួយផ្លែតក៏បានគេអង្គុយញ៉ាំនឹងមានតែកន្លែងតុកតា2-3ទេចឹងដើម្បីឲ្យវាដើមទុនតិចឃើញហ៎ប៉ុន្តែអនាគតទៅគឺអាចទៅជាហាងធំមួយបានហើយអត់បាទវាត្រូវចេញពីអញ្ចឹងណាអញ្ចឹងបើទាំងអស់គ្នាអត់ចង់តល់ច្រកទេនៅក្នុងការចេញរស់ស៊ីត្រូវតែចេញតាមក្បួននឹងក្បួនដើមទុនតិចបាទមុននឹងមានគ្នាយើងសួរសំណួរមកខ្លះបាទដូចជាកូនខ្មែរ
បាទកូនខ្មែរគាត់សួរថាលោកគ្រូចង់ចិញ្ចឹមបកងតើមានទីផ្សារនាំចេញទេទីផ្សារមានបាទប៉ុន្តែកូនខ្មែរត្រូវសិក្សាលើបកងប្រភេទអីណាបកងប្រភេទអីដែលប្រទេសនៅខាងក្រៅគេញ៉ាំជួនកាលបកងដែលយើងកំពុងតែញ៉ាំនៅស្រុកខ្មែរហ្នឹងនៅស្រុកក្រៅគេអត់ញ៉ាំទេបាទតោះគ្នាត្រូវប្រយ័ត្នអញ្ចឹងណាបាទហើយអញ្ចឹងទៅមែនតើលោកគ្រូលើកទឹកចិត្តទាំងអស់គ្នានៅក្នុងការចិញ្ចឹមបកាច្រើនជាងបាទដោយសារទីផ្សារនាំចេញគឺវាមានភាពទូលំទូលាយជាងហ្នឹងណាបាទហើយមានគ្នាយើងមួយទៀតសួរតាក់ទងរឿងគ្រឿងសម្អាងបាទលោកគ្រូវិស័យគ្រឿងសម្អាងល្អទេទៅថ្ងៃអនាគតល្អមែនតើបាទលោកចង់ឃើញនៅស្រុកខ្មែរយើងមានផលិតកម្មខាងគ្រឿងសម្អាងនឹងរីកដុះដាលទៅអនាគតអញ្ចឹងសប្តាហ៍ថ្ងៃនេះសប្បាយចិត្តដែរឃើញគ្នាយើងចាប់គ្រឿងសម្អាងច្រើនបាទប៉ុន្តែការផលិតនៅក្រៅប្រទេសនៅឡើយទេបាទទោះបីជាហៅជាយហោរបស់ខ្មែរយើងក៏ដោយបាទយើងនាំគ្នាដាក់យហោខ្លួនឯងអញ្ចឹងណាបាទនេះគឺជាចំណុចជំហានសំខាន់មួយនៅក្នុងការអភិវឌ្ឍវិស័យគ្រឿងសម្អាងនៅស្រុកខ្មែរបាទដោយសារយើងចាប់ផ្ដើមកសាងយហោខ្លួនឯងបាទអញ្ចឹងលោកគ្រូជួបមួយបងប្អូនច្រើនអ្នកមែនតើដែលកំពុងតែចាប់មុខរបរគ្រឿងសម្អាងហ្នឹងដោយយកយហោខ្លួនឯងបាទនេះជាជំហានទី1លោកគ្រូសង្ឃឹមថានឹងមានជំហានបន្ទាប់ជំហានបន្ទាប់គឺយើងគិតទៅលើការកែច្នៃដោយខ្លួនឯងបាទការកែច្នៃដោយខ្លួនឯងហើយនៅពេលហ្នឹងហើយដែលនិយាយរួមគ្រឿងសម្អាងយើងនឹងមានការរីកសុខសាយទៅហើយសប្តាហ៍ថ្ងៃគ្នាយើងទាំងអស់គ្នានាំគ្នាលក់តែតាមបណ្ដាញទេបាទលោកគ្រូសង្ឃឹមថាទាំងអស់គ្នានឹងនាំគ្នាចេញជា franchise បាទចេញជា franchise គ្រឿងសម្អាងបាទណាបាទនេះគឺជាអនាគតបាទអញ្ចឹងសម្រាប់សៀងបាទសៀងដែលគាត់សួរសំណួរហ្នឹងនិយាយរួមគឺវិស័យហ្នឹងគឺមានទៅអនាគតគឺល្អមែនតើហើយវាអាស្រ័យទៅលើរបៀបដែលទាំងអស់គ្នានាំគ្នាធ្វើអញ្ចឹងរាល់ថ្ងៃទាំងអស់គ្នាកំពុងតែនាំគ្នាធ្វើដោយយហោខ្មែរយហោផុនក្នុងស្រុកអញ្ចឹងល្អហើយណាដែលយើងចាប់ដើមអញ្ចឹងសង្ឃឹមថាអនាគតទៅនឹងមានយហោគ្រឿងសម្អាងដែលជាកម្មសិទ្ធិរបស់ខ្មែរយើងច្រើនហើយរឹងមាំហើយសប្តាហ៍ថ្ងៃទាំងអស់គ្នាកំពុងតែលក់តាមបណ្ដាញបាទលោកគាត់ថាកំពុងតែមានអ្នកជោគជ័យច្រើននៅតាមបណ្ដាញបាទប៉ុន្តែផ្លូវដែលយើងអាចចេញបានមិនមែនមានតែបណ្ដាញទេមិនមែនតែការលក់តាមបណ្ដាញទេតោះគ្នាអាចលក់តាមក្រៅបណ្ដាញហ្នឹងបាទលក់តាមក្រៅបណ្ដាញគឺលក់តាម franchise ជាហាងទេបាទអញ្ចឹងសង្ឃឹមថានឹងមានការលក់ជាចេញជា franchise ឲ្យបានកកកក្រែងនៅក្នុងឆ្នាំ2020នេះបាទអឺតោះគ្នាមានសំណួរអីបន្ថែមនាំគ្នាសួរមកបាទលោកគ្រូជាយាមអឺដើមឆ្នាំនេះចំណាយពេលជាមួយទាំងអស់គ្នាក្នុងការឆ្លើយសំណួរបាទមិញហ្នឹងបរិຫານទាំងអស់គ្នាបាន5ច្រកហើយនៅសល់4ច្រកទៀតណាបាទអឺថៃលោកគ្រូខ្ញុំជាចុងភៅបើខ្ញុំបើកហាងតើអាចចេញ franchise បានអត់ហើយល្អអត់សូមលោកគ្រូជួយណែនាំបាទមហូបអាហារមានច្រើនណាស់ថៃបាទដែលថៃអាចចេញ franchise បានបាទអញ្ចឹងដោយលោកគ្រូចាំចាប់ដើមមួយកូនសិស្ស2នាក់ហ្នឹងអានធីកូកូនៅផ្សារស្ទឹងមានជ័យថ្មីហ្នឹងបាទតើអស់គ្នាឃើញវាគឺជាទូចមែនតើអាជីវកម្មហ្នឹងទូចមែនតើបាទវាដូចជាអាហារដែរវាជាអាហារដែរជាហាងដែរអញ្ចឹងថៃដែលកំរងធ្វើហ្នឹងរើសមុខរបរមួយតាក់ទងជាមួយនឹងម្ហូបហ្នឹងបាទហើយហាងមែនតើលោកគ្រូអត់លើកទឹកចិត្តឲ្យថៃចាប់ដើមធំទេបាទមានកូនសិស្សលោកគ្រូខ្លះ
គាត់មករៀនវគ្គខ្លីណាបាទតើអស់គ្នាលោកគ្រូមានវគ្គខ្លីរាល់ខែណាវគ្គខ្លីនៅក្នុងការចាប់ដៅមកស៊ីហ្នឹងចឹងតើអស់គ្នាមកចូលរួមគឺជួបមួយលោកគ្រូផ្ទាល់ណាហើយយើងភាសាផ្ទាល់គាត់រៀនហើយគាត់រៀនអាក្បួនដើមទុនតិចហើយបាទហើយគាត់ចេញទៅវិញគាត់រៀបចំចេញតែម្ដងបាទប៉ុន្តែមិនមែនចេញម្ដង 50,000 ទេអត់ទេគាត់ចេញតាមរយៈជាទេបាទអាទេមករយៈហើយបានគាត់ចេញជាដើមទុនរហូតដល់ 50,000 ហើយអញ្ចឹងឥឡូវគាត់មានហាងធំមួយបាទនៅទូលពូឃើញអត់បាទនេះគឺជាអ្វីដែលគាត់បានធ្វើអញ្ចឹងលោកគ្រូសង្ឃឹមថាថៃនឹងអាចដើរជំហានស្ដៀងស្ដៀងគ្នាដែរបាទអ្នករៀមច្បងយើងគាត់បានដើរទៅហើយមែនទេបាទរៀមច្បងយើងបានដើរទៅហើយអញ្ចឹងយើងអាចដើរពីក្រោយបានតាមែនទេបាទហើយច្រកទាំង5នេះតោះនេះអាចដើរច្រកទាំង5ឥឡូវមិញរៀមច្បងខ្លះគាត់ដើរច្រកទី1ហើយហើយដើមទុនតិចអីហ៎អញ្ចឹងយើងមានដើមទុនតិចបន្តួចទៅយើងអាចចាប់ដើមបានហើយមែនទេបាទកឹមសៀបាទកឹមសៀលោកគ្រូខ្ញុំជាពលករនៅកូរ៉េតែខ្ញុំចង់បើកកន្លែងចំបកងដោយចូលរួមជាមួយបងខ្ញុំនៅស្រុកខ្មែរដែរវាជាគោលដៅជីវិតលោកគ្រូជួយផ្ដល់យោបល់ផងតើខ្ញុំវិនិយោគជាមួយបងប្អូនឬវិនិយោគជាមួយអាចលនៈវត្ថុបាទបាទនិយាយរួមរឿងដីធ្លីបាទលោកគ្រូមិនមែនជាអ្នកជំនាញខាងដីធ្លីទេអញ្ចឹងប្រសិនបើទាំងអស់គ្នាចង់វិនិយោគខាងដីធ្លីណាបាទគួរគិតរឿង cash flow ទៅគឺសាច់ប្រាក់ប្រវល់មកវិញបាទកុំឲ្យលុយនឹងវាចូលកប់បាទបាទបើទិញដីឲ្យដីនឹងវាមានចំណូលរាល់ខែបើទិញផ្ទះឲ្យផ្ទះនឹងវាមានចំណូលរាល់ខែបាទហើយបើផ្ទះនឹងអាចបង់ថ្លៃការប្រាក់បានទៀតកាន់តែប្រសើរបាទតើអ្នកនាងនាំគ្នាអញ្ចឹងណាបាទអញ្ចឹងធ្វើយ៉ាងម៉េចឲ្យវាមានចំណូលចូលមកអញ្ចឹងតើអ្នកនាងធ្វើវិនិយោគទៅលើប្រកងឬក៏វិនិយោគទៅលើអចលនទ្រព្យគឺអាស្រ័យលើគម្រោងដែលតើអ្នកនាងវិនិយោគខ្លួនឯងណាធ្វើយ៉ាងម៉េចឲ្យវាមានចំណូលចូលទៅលោកគ្រូគាត់ថាមិនចង់ព្យាយាមប្រៀបធៀបថាមួយណាល្អជាងទេបាទជាងការវាអាស្រ័យនឹងគម្រោងជាក់ស្ដែងដែលតើអ្នកនាងរៀបចំប្រកងឬក៏ដីណាទិញដីឬក៏ទិញប្រកងមួយណាចំណេញជាងវាអាស្រ័យលើដីដែលយើងទិញហ្នឹងនៅណាបាទប្រកងដែលយើងចំហ្នឹងវាយ៉ាងម៉េចអញ្ចឹងណាសៀបាទអញ្ចឹងនាំគ្នាសិក្សាបន្ថែមទៅជាមួយនឹងបងណាបាទអរគុណច្រើនអញ្ចឹងលោកគ្រូបកទៅច្រកទី2ទី3ណាច្រកទី2ទី3ដែលទាំងអស់គ្នាអាចចេញរស់ស៊ីបាននៅពេលដែលទាំងអស់គ្នាអត់មានលុយឬក៏មានលុយដែរមានលុយតិចតួចតើយើងគួរតែនាំគ្នាចេញច្រកណាណានៅពេលដែលយើងមានលុយតិចតួចបាទអញ្ចឹងច្រកទី1មួយហ្នឹងគឺច្រកដើមទុនតិចណាច្រកទី2ដែលលោកគ្រូនឹងបង្ហាញទាំងអស់គ្នាគឺធ្វើការពេញម៉ោងរស់ស៊ីក្រៅម៉ោងបាទរស់ស៊ីក្រៅម៉ោងបាទមានអ្នកខ្លះអត់ទៅរស់ស៊ីក្រៅម៉ោងទេទៅធ្វើការក្រៅម៉ោងបាទផ្លូវនឹងអត់ត្រូវទេបាទលោកគ្រូចង់ប្រាប់ថាផ្លូវនឹងអត់ត្រូវទេបាទអញ្ចឹងតោះនេះអាចធ្វើការពេញម៉ោងបាទហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យជាពេលវេលាសម្រាប់ទាំងអស់គ្នាតាមែនទេបាទថ្ងៃសៅរ៍ថ្ងៃអាទិត្យមិនមែនជាពេលវេលាសម្រាប់ក្រុមហ៊ុនតែទាំងអស់គ្នាធ្វើទេវាជាពេលវេលាសម្រាប់ខ្លួនឯងអញ្ចឹងឆ្លៀតខ្លះទៅឆ្លៀតរស់ស៊ីក្រៅម៉ោងហ្នឹងគឺយកប្រាក់ខែយកទៅចាប់ផ្ដើមអេបាទហើយលោកគ្រូលើទីហោមិញហ្នឹងអានធីកូកូដែលលោកគ្រូចាប់ផ្ដើមមួយកូនសិស្សលោកគ្រូហ្នឹងម្នាក់អស់ទៅ600ហ្នឹងមែនទេហើយទាំងអស់គ្នាធ្វើការមួយខែពីរខែបានហើយមែនទេ600ដុល្លារ1000ដុល្លារទាំងអស់គ្នាបានហើយអញ្ចឹងយកលុយហ្នឹងយកទៅវិនិយោគបាទយកលុយហ្នឹងយកទៅចាប់ផ្ដើម
រើសអាជីវកម្មមួយដែលទូចមែនតើមកណាដែលវាត្រូវមួយក្តីសម័យរបស់ខ្លួនឯងឃើញទេនេះជាច្រកទី2ដែលទាំងអស់គ្នាអាចចេញបានអញ្ចឹងកុំទៅធ្វើការក្រៅម៉ោងបាទរស់ស៊ីក្រៅម៉ោងវិញល្អជាងណា part time បាទរស់ស៊ី part time ល្អជាងធ្វើការ part time ណាបាទសង្ឃឹមតតគ្នាចាប់បានណាបាទអញ្ចឹងជំរើសនៅក្នុងការខ្ញុំឃើញអ្នកខ្លះខ្លួនមួយប៉ុន្តែការងារ 3-4 បាទជីវិតបែបហ្នឹងហត់ណាស់បាទជីវិតបែបហ្នឹងហត់ណាស់ហើយចេញរស់ស៊ីអត់កើតទៀតចេញរស់ស៊ីមិនកើតបើអត់ចេះចេញហ្មងបាទបើអត់ចេញច្រកតាមច្រកលោកគ្រូប្រាប់ផងបាទទៅច្រកផ្សេងច្រកផ្សេងហ្នឹងចេញរស់ស៊ីអត់កើតទេបាទចេញរស់ស៊ីអីកើតខ្លួនមួយធ្វើការ3បាទខ្លួនមួយធ្វើការ3ហើយមានពេលណាចេញរស់ស៊ីមើលលោកគ្រូសួរមកអត់មានទេមែនទេបាទហ្នឹងគឺច្រកទី2ណាអញ្ចឹងច្រកទី1មិញហ្នឹងគឺច្រកដើមទុនតិចច្រកទី2គឺរស់ស៊ីក្រៅម៉ោងធ្វើការតដែរទៅនៅធ្វើការគេទៅប៉ុន្តែត្រូវឆ្លៀតរស់ស៊ីក្រៅម៉ោងណាទី3គឺលក់ជំនាញយោទុនបាទនេះគឺជាផ្លូវដែលមហាសេដ្ឋីធំធំគេបានដើរបាទរួមទាំងStive Jobs Bill Gates បាទសុទ្ធតែអ្នកដែលបានដើរអញ្ចឹងគេឆ្នៃអ្វីដែលគេបានរៀនបាទគេឆ្នៃអ្វីដែលគេបានរៀនសូត្រឆ្នៃវាចេញទៅជាលុយអត់គេអាចឆ្នៃវាចេញទៅជាលុយបានហើយអញ្ចឹងបញ្ហាចោលរាល់ថ្ងៃបាទគឺតើអ្នកគ្នាអត់ទាន់មានគំនិតមិនមែនតើអ្នកគ្នាទេគ្នាយើងមួយចំនួនដែលចេញរស់ស៊ីអត់កើតនឹងគឺពួកគាត់អត់មានអាគំនិតនៅក្នុងការបង្កើតលុយបាទបង្កើតលុយនឹងគឺបង្កើតដើមទុនបាទន័យថានៅក្នុងខួរក្បាលគាត់មានគំនិតច្រើនណាស់ប៉ុន្តែគាត់អត់ចេះឆ្នៃអាគំនិតនឹងទៅជាលុយមែនទេបាទលោកគ្រូលោកឧទាហរណ៍មួយថាបើសិនបាទទាំងអស់គ្នាធ្វើការងារជាគណៈនៃកនៅក្នុងក្រុមហ៊ុនមួយបាទបើទាំងអស់គ្នាធ្វើ5ឆ្នាំតើអ្នកគ្នាដឹងថានៅក្នុងខួរក្បាលទាំងអស់គ្នាមានអីខ្លះហ៎ជាគណៈនៃកោរយៈពេល5ឆ្នាំតើនៅក្នុងខួរក្បាលយើងមានអីខ្លះមានរបស់មានតម្លៃច្រើនណាស់បាទតែយើងអាចយកលក់វាយកទៅជាចំណូលលោកគ្រូលើទីហោថាលក់ហ្នឹងយ៉ាងម៉េចលក់ហ្នឹងតោះគ្នាអាចទៅជាអ្នកប្រឹក្សាអាជីវកម្មតូចតូចដែលគេទៅចាប់ដើមហើយមានបញ្ហារឿងពន្ធដារក៏អត់ចេះរៀបចំរបាយការណ៍ដើម្បីបង់ពន្ធអញ្ចឹងយើងជាអ្នកគណៈដីកដែលយើងដឹងរឿងហ្នឹងយើងអាចទៅ service គាត់ទៅបានចំណូលពីគាត់មកតោះនេះឃើញហើយហើយចំណាយពេលទៅ1ម៉ោងតោះនេះបានចំណូលមកហេបាទនេះជាឧទាហរណ៍មួយទូចមែនតើឃើញទេបាទជាឧទាហរណ៍ទូចមែនតើហើយអ្នកដែលគេឆ្លាតមែនតើគេលក់បានថ្លៃថ្លៃណាស់បាទលើឧទាហរណ៍ Bill Gates Bill Gates ក៏អត់ទាន់ចេញរស់ស៊ីទេបាទគាត់ទៅធ្វើអាកម្មវិធីសម្រាប់កុំព្យូទ័រហ្នឹងហើយគាត់យកអាកម្មវិធីហ្នឹងយកទៅលក់ឲ្យ IBM Microsoft អត់ទាន់ចេញទេកុំព្យូទ័រគាត់អត់ទាន់មានទេឃើញទេគាត់ចាប់ដើមអញ្ចឹងហើយគាត់យកទៅលក់មកវិញលុយរាប់លានដុល្លារហើយគាត់យកអាលុយហ្នឹងយកទៅជួលបុគ្គលិកមកអង្គុយទៅសេកូដបាទតែឃើញអត់ឃើញគេចាប់ដើមទេបាទអញ្ចឹងគាត់ឆ្លាតណាស់គាត់លក់បានថ្លៃបើយើងមិនទាន់សូវឆ្លាតទេក៏លក់បានដែរប៉ុន្តែក៏ប្រហែលជាលក់បានតិចជាងឃើញទេអញ្ចឹងបានលោកគ្រូចង់ចំណាយពេលឲ្យបានច្រើនសម្រាប់ទាំងអស់គ្នាបដោះជំនាញដែលខ្លួនឯងមានជាពិសេសអ្នកដែលកំពុងតែធ្វើការរាប់ឆ្នាំហើយបាទអ្នកដែលធ្វើការឲ្យគេរាប់ឆ្នាំហើយ
គួរតែចេះកែច្នៃអាអ្វីដែលយើងរៀនលើទីហោថា5ឆ្នាំអញ្ចឹងលោកគ្រូលើទីហោថាមានគ្នាយើងខ្លះកំពុងតែធ្វើការនៅកន្លែងចម្ពានៅថៃបាទវាជាឱកាសមួយដែលបើសិនបើអត់ដឹងថាឆ្កឹះចំណូលបែបណាតាក់ទងមកលោកគ្រូមកណាបាទលោកគ្រូនឹងឆ្កឹះចំណូលឲ្យបាទហើយអត់គិតលុយទេបាទលោកគ្រូនឹងឆ្កឹះចំណូលឲ្យបាទអញ្ចឹងលោកគ្រូចង់ស្នើទៅអ្នកដែលមានបច្ចេកទេសហើយកំពុងធ្វើការនៅស្រុកគេណានៅកូរ៉េនៅជប៉ុនបាទថ្ងៃមុនមានអ្នកជប៉ុនតាក់តងមកមួយហើយគាត់ធ្វើការនៅកន្លែងចំគូយកទឹកដោះបាទលោកគ្រូសង្ឃឹមថាអាជីវកម្មមួយនេះនឹងជោគជ័យទៅអនាគតសម្រាប់នៅស្រុកខ្មែរយើងបាទពួកឯងយើងត្រូវការញ៉ាំទឹកដោះគោមែនទេបាទហើយទឹកដោះគោរាល់ថ្ងៃគឺយើងនាំចូលបាទសឹង 100% បាទមានអ្នកនៅក្នុងស្រុកចាប់ដើមចិញ្ចឹមហើយបាទសង្ឃឹមថាការចិញ្ចឹមនឹងយើងជោគជ័យទាំងអស់គ្នាយើងនឹងអាចគ្រប់គងទឹកដោះគោនៅក្នុងស្រុកបាទហើយអាចអនាគតយើងនាំចេញទៅទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងធ្វើការនៅជប៉ុនបាទនៅកូរ៉េនៅកន្លែងចំគូយកទឹកដោះបាទអាចតាក់ទងមកលោកគ្រូបណ្ដាបណ្ដាមកលោកគ្រូនឹងរៀបចំគូផ្គងឲ្យទាំងអស់គ្នាអាចមានដៃគូដែលអាចចេញរយស៊ីបានណាបាទហើយអញ្ចឹងទេអ្នកដែលមាននៅអ្នកដែលមានជំនាញនៅកូរ៉េបាទទាំងអស់គ្នាត្រូវតែនាំគ្នាគិតនាំគ្នាចាប់ដើមណាអញ្ចឹងចាប់ដើមអាច្រកទី3នេះច្រកទី3នេះគឺលក់ជំនាញយើងយកទុនបាទបើមិនដឹងអីទេលក់ជំនាញនឹងយកទុនយកទៅចាប់ដើមតែម្ដងបាទកុំនៅយូរបាទអញ្ចឹងបងប្អូនត្រូវតែនាំគ្នាកសាងអាជំនាញនៅក្នុងខ្លួនឯងនឹងឲ្យច្បាស់លាស់មួយមកបាទបើចំគោឲ្យច្បាស់ចំគោណាបាទបើដាំបន្លែឲ្យច្បាស់ថាដាំបន្លែនឹង 100% គឺយើងច្បាស់ហើយបើចំបកាឲ្យច្បាស់លើចំបកានឹងអញ្ចឹងណាបើបងប្អូននាំគ្នាច្បាស់អញ្ចឹងហើយលោកគ្រូនឹងជួយនៅក្នុងការចេញកសាងណាចេញរហចំណូលពីអានឹងមកវិញបាទអញ្ចឹងនៅសល់ផ្លូវពីច្រកទៀតណាបាទដែលលោកគ្រូនឹងបង្ហើយនៅវគ្គទី3បាទគឺច្រកទី3គឺច្រកពីផ្លូវចុងក្រោយនេះគឺយើងលក់ហ៊ុនបាទហើយទី5ហ្នឹងគឺជ័យលុយគេបាទអានឹងជាជំរើសចុងក្រោយបំផុតបាទប៉ុន្តែក៏លោកគ្រូនឹងមានជាគំនិតខ្លះខ្លះនៅពេលដែលទាំងអស់គ្នាជ័យលុយគេបាទអញ្ចឹងសូមពេលសម្រាប់បន្តិចសិនបាទលោកគ្រូចូលមើល comment សំណួរដែលទាំងអស់គ្នាបានសួរបន្ថែមបន្តិចទៀតបាទហើយអញ្ចឹងជួបគ្នានៅពេលបន្តិចទៀតនេះបាទអរគុណណាកម្មវិធីជួបជុំគ្រប់លំដាប់ថ្នាក់កំពុងតែពេញនិយមនាពេលបច្ចុប្បន្ននេះអតិពលនៃការប្រកួតប្រជែងត្រូវបានគេទទួលស្គាល់ថាសម្រាប់គឺត្រូវបានដើរតួនាទីដ៏សំខាន់ដើម្បីបង្កើនឡើងនៃសមត្ថភាពទំនុកចិត្តភាពជឿជាក់លើខ្លួនឯងកាន់តែខ្លាំងថែមមួយកម្រិតទៀតយើងទទួលស្គាល់ហើយថាស្ត្រីពិតជាមានធម៌ពលប៉ុន្តែស្ត្រីកាន់តែមានអត្តពលនៅពេលដែលសម្រាប់កាន់តែតាក់ទាញភាពស៊ីវិល័យត្រូវបានគេនិយមឲ្យតម្លៃទៅលើសម្រាប់ស្រស់សុភាភាពតាក់ទាញនិងមានមន្តស្នេហ៍ជាចំណុចដ៏រសើបសម្រាប់សង្គមសម័យថ្មីតែរឿងដែលគេគួរតែដឹងហើយមិនបានគិតដល់នោះគឺសម្រាប់លក្ខខ្លួនអ្នកណាក៏ចង់ស្អាតក៏ចង់ស្រស់សុភាក៏ចង់មានភាពតាក់ទាញដូចគ្នាតែត្រូវបានគេមើលរំលងនៃហេតុផលអ្វីបានធ្វើឲ្យមានសម្រាប់ចោះធ្វើម៉េចបានស្អាតទៅចោះធ្វើម៉េចបានមានភាពតាក់ទាញទៅភាពប៉ិនប្រសប់ជំនាញនៃការច្នៃប្រឌិតកម្រិតអាជីពដែលមានស្រាប់ទៅលើផលិតផលលំដាប់លំដាប់និងម៉ាកសញ្ញាល្បីៗគឺជាគន្លឹះដ៏សំខាន់នៃអាកំបាំងរបស់ភាពតាក់ទាញ DV Diamond គឺជាផលិតផលដែលមានម៉ាកសញ្ញាល្បីលំដាប់ថ្នាក់អាស៊ីនិងមានរបៀបច្នៃប្រឌិតដ៏ជំនាញកាន់តែល្អឥតខ្ចោះធ្វើឲ្យសម្រាប់កាន់តែតាក់ទាញនិងធ្វើឲ្យកាន់តែប្រសើរឡើង
ធ្វើឲ្យសម្រាប់ដល់ស្រស់សភារបស់អ្នកកាន់តែលេចរូបរាងឡើងតាមរយៈអ្នកជំនាញកម្រិតអាជីពផលិតផលមានម៉ាកសញ្ញាល្បីលំដាប់ថ្នាក់គឺជា BB Diamond ឱកាសពិសេសក្នុងការវិនិយោគត្រឹមតែ180ដុល្លារលោកអ្នកនឹងក្លាយជាអ្នកលក់បន្តរបស់ផលិតផល DB Diamond បើលោកអ្នកមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមលេខទូរស័ព្ទ012 76 00 28ក្រាបហេងលៀបខ្លួននេះខែនឹងលេថារេតែចង់ប្រាប់3មុខនេះគឺវាជាឈុតតែមួយជាមួយគ្នាទេថាពីប្រមូលសាច់ចាំនេះគឺផលិតពីធម្មជាតិសុទ្ធសាធ 100% ដែលសារក្នុងនេះមានល្មៀតមានបល័យហើយនឹងមានរុក្ខជាតិផ្សេងផ្សេងទៀតពិសេសអ្នកដែលគាត់ទៅតែសម្រាប់កូនរួចក៏គាត់ប្រើបានដែរដោយសារតែវាជួយធ្វើឲ្យកោសិកាចាស់យើងស្បែកយើងដែលងាប់នឹងស្រស់ស្អាតភ្លឺថ្លាមានជីវិតមានសុខភាពឡើងវិញផលិតផលរបស់យើងនេះគឺធម្មជាតិសុទ្ធសាធដែលមានការចុះត្រួតពិនិត្យយ៉ាងច្បាស់លាស់ចេញពីក្រសួងឧស្សាហកម្មនិងរ៉ែធម្មពលស្របជាមួយនឹងស្តង់ដារដែលអតិថិជនអាចទុកចិត្តបានក្រុមហ៊ុនបច្ចិតាមានរើសតំណែងចែកចាយ25ខេត្តក្រុងជាទីផ្សារសេរីតាក់ទងតាមលេខទូរស័ព្ទ010 53 30 និង 30 017 53 30 និង 30បាទសូមស្វាគមន៍មកវគ្គទី3ចុងក្រោយណាបាទវគ្គទី3ចុងក្រោយលោកគ្រូនឹងបង្ហាញផ្លូវ2ចុងក្រោយផ្លូវ2ច្រកទៀតចុងក្រោយតើទាំងអស់គ្នាអាចចេញរស់ស៊ីបានណាបាទប៉ុន្តែលោកគ្រូឃើញសំណួរគ្នាយើងមួយចំនួនដែលលោកគ្រូចង់ឆ្លើយតបណាបាទយុនចាន់ឌីបាទខ្មែរអង្គរបាទគាត់ថាគាត់នៅកូរ៉េជិតចប់ហើយតើគួរយកលុយទៅផ្ទះធ្វើផ្ទះមុនឬក៏ទុកលុយធ្វើអាជីវកម្មបាទសំណួរនេះល្អមែនតើបាទហើយលោកគ្រូអត់គ្រប់គ្រងទាំងអស់គ្នាទៅធ្វើផ្ទះមុនទេបាទលោកគ្រូដឹងថាទាំងអស់គ្នាចង់បានលំនៅឋានដែលល្អប្រសើរជាងបច្ចុប្បន្នបាទប៉ុន្តែទាំងអស់គ្នាគិតមើលថាតើលុយដែលយើងទៅរកបានពីកូរ៉េ 4-5 ម៉ឺនយើងយកមកវិញសង់ផ្ទះអស់លីងតើយើងបានចំណូលឯណាបន្ទាប់ពីយើងត្រឡប់មកខ្មែរវិញនៅពេលដែលយើងអត់ទាន់មានមុខរបរឃើញទេចឹងលោកគ្រូសង្ឃឹមថាលោកគ្រូបញ្យល់ប៉ុណ្ណឹងចាន់ឌីយល់ហើយណាបាទចាន់ឌីអាចយល់ហើយថាតើយើងគួរតែយកលុយយកទៅសង់ផ្ទះឲ្យបានស្អាតសិនបាទឬក៏ទុកលុយហ្នឹងដើម្បីឆ្កឹះចំណូលសិនបាទប៉ុន្តែថាយើងយកលុយយកទៅឆ្កឹះចំណូលហ្នឹងវាអាចមានហានិភ័យបាទប៉ុន្តែតើអ្នកគ្នាព្យាយាមតាមដានលោកគ្រូឲ្យបានដិតដល់តើអ្នកគ្នានឹងឃើញផ្លូវដែលមានហានិភ័យតិចមែនតើបាទលោកគ្រូលើឧទាហរណ៍ថាដូចលោកគ្រូចាប់ផ្ដើមជាមួយកូនសិស្សលោកគ្រូអានធីកូកូហ្នឹងណាថ្មីថ្មីទើបចាប់ផ្ដើមបានប្រហែលមួយអាទិត្យបាទបានប្រហែលជាមួយអាទិត្យហើយដើមទុនដែលត្រូវដាក់ចូលអស់ហ្នឹងយ៉ាងច្រើនប្រហែលអស់ប្រហែលជា2000ហើយឥឡូវមួយថ្ងៃបានប្រហែលជា50ដុល្លារចំណូលបាទហើយឥឡូវលោកគ្រូឃើញថាអានេះជាក្បួនដើមទុនតិចបាទជាក្បួនប្រចាំតកូលណាអាហ្នឹងណាក្បួនប្រចាំតកោរបស់ចាបក្រហមគឺជាក្បួនដើមទុនតិចដែលលោកគ្រូចំណាយពេលនិយាយអស់រាប់ឆ្នាំហើយបាទលោកគ្រូចំណាយពេលនិយាយអស់រាប់ឆ្នាំហើយទៅសេដាក់ចូលនៅក្នុងសិភៅសឹងតែគ្រប់សិភៅបាទនិយាយសឹងតែគ្រប់វីដេអូហើយបើទាំងអស់គ្នានៅចាប់អត់បានទៀតលោកគ្រូគិតថាលោកគ្រូនឹងចំណាយពេលឲ្យច្រើនបន្ថែមទៀតដើម្បីទាំងអស់គ្នាចាប់បានគឺក្បួនដើមទុនតិចអញ្ចឹងចាន់ឌីអាចចាប់ផ្ដើមមួយក្បួនដើមទុនតិចហ្នឹងណាគឺហានិភ័យតិចណាប៉ុ
ប៉ុន្តែចាន់ឌីត្រូវទុកលុយនឹងដើម្បីឲ្យវាកើតកូនកើតចៅសិនកុំតន់អាយយកលុយនឹងយកទៅសង់ផ្ទះដើម្បីយើងរស់នៅបាទនៅពេលដែលយើងអត់តន់មានចំណូលឲ្យបានច្រើនគ្រប់គ្រាន់ណាបាទចំណូលនឹងគឺចំណូលប្រចាំខែចំណូលប្រចាំថ្ងៃហ៎បាទហើយបើយើងអត់ទេយើងយកលុយនឹងយកទៅសង់ផ្ទះបានចំណូលពីណាមកមើលលោកគ្រូសួរតិចមើលអាមុខមាត់យើងប្រហែលជាឡើងជាងមុនបាទតើអស់គ្នាយកលុយយកសង់ផ្ទះចុំអាមួយនេះឥឡូវអាតាំងពីមកពីកូរ៉េវិញឥឡូវនឹងដូចធូធាមានផ្ទះគេស្អាតជាងមុនបាទធូធាលុយនៅក្នុងកងសល់អត់បាទអត់សល់ផងហ្នឹងសល់ផ្ទះមួយបើផ្ទះហ្នឹងបានចំណូលប្រចាំខែអត់អត់បានផងហើយបើអត់បានទេតោះនេះគួរតែពិចារណាទុកលុយនឹងដើម្បីរោស៊ីសិនណាប៉ុន្តែត្រូវចាំលោកគ្រូគឺរោស៊ីដោយរឹងមាំបំផុតណាតោះនេះត្រូវចេះអាក្បួននឹងរោស៊ីដោយរឹងមាំបំផុតដោយហានិភ័យតិចបំផុតអីហ៎បាទគឺត្រូវតើដើរតាមផ្លូវនឹងណាបាទសំណួរល្អបាទសំណួរល្អសង្ឃឹមថាបងប្អូនដែលកំពុងនៅកូរ៉េដែរនឹងបាទកំពុងតែត្រៀមយកលុយយកសង់ផ្ទះនាំគ្នាពិចារណាណាបាទពិចារណាថាតើសង់ផ្ទះហើយយើងបានចំណូលមកអត់នៅពេលដែលយើងសង់ផ្ទះអស់លុយលីងមានចំណូលមកអត់ណានាំនេះគិតលើរឿងហ្នឹងណាបាទហើយមានអ្នកចង់ចាប់ដើមលក់សភៅមកទឹកបាទដើម្បីជួយលើកស្ទួយនិស្សិតបាទតើល្អអត់មានទីផ្សារអត់បាទមែនទេទីផ្សារគឺលំបាកបាទសម្រាប់សភៅណាបាទសម្រាប់សភៅគឺទីផ្សារលំបាកហើយលោកគ្រូតាសាឌីណាមានទឹកចិត្តសម្រាប់ជួយទៅដល់បងប្អូនចំនួនក្រោយក្នុងការអានសភៅឲ្យបានច្រើនណាបាទហើយលោកគ្រូសង្ឃឹមថាសប្តាហ៍ថ្ងៃនេះគ្នាយើងនៅខ្វះលុយបាទប៉ុន្តែយើងមិននៅខ្វះរហូតទេមែនទេបាទអញ្ចឹងសភៅមួយទឹកលោកគ្រូគិតថាទីសាវាមិនជាធ្វើឲ្យយើងមាននិរន្តរភាពទេណាបាទមានលុយ4000គូរស៊ីអីវិញយកអីបាទសឹមគីមបាទគេមើលវីដេអូមុនលោកគ្រូធ្វើហើយត្រឹម4000ត្រឹម10000ត្រឹម5000អីមានហើយណាបាទហើយអញ្ចឹងទេមានគ្នាយើងបាទអាមីងបាទអាមីងចង់លក់សម្ភារៈសិក្សាតាមអនឡាញតើគួរធ្វើបែបណាបាទលក់បិចសិនទៅបាទចេះយកបិចបិចរងឲ្យយើងផលិតក្នុងស្រុកអត់ទាន់បានទេមែនទេបាទអញ្ចឹងយើងចេះយកអាតំណែងយើងយកលក់សិនទៅបាទអាមីងយកតំណែងមកមុខយកទៅលក់សិនទៅបាទហើយរៀនទទួលភ្ញៀវរៀនលក់រៀនប្រើ Facebook ឲ្យខ្លាំងទៅបាទរៀនបង្កើត website ទៅណាបដាណាហើយទៅហ្នឹងយើងអាចចាប់ផ្ដើមលក់សម្ភារៈសិក្សាតាម online បានហើយគុំទៅម្ដងទិញ50000យកមកដាក់ក្នុង stock បាទអត់ទេណាត្រូវដើរតាមក្បួនតាមទុនតិចបាទអញ្ចឹងលោកគ្រូគិតថាប៉ុណ្្នឹងទេបាទសម្រាប់សំណួរណាបាទអញ្ចឹងឥឡូវហ្នឹងនៅសល់ពេលចុងក្រោយនេះលោកគ្រូនឹងបង្ហាញទាំងអស់គ្នាពីរច្រកទៀតបាទមិញតោះគ្នានៅក្នុងវគ្គទី1វគ្គទី2តោះគ្នាបានដឹងហើយណាច្រកទី1គឺច្រកដើមទុនតិចណាច្រកទី2គឺរស់ស៊ីក្រៅម៉ោងច្រកទី3គឺលក់ជំនាញយកទុន3ច្រកហើយសម្រាប់បងប្អូនដែលចូលមកក្រោយគេហ្នឹងចាំចូលមើលនៅក្នុង YouTube Business Cambodia ម្ដងទៀតណាដែលនឹងចាក់ផ្សាយឡើងវិញនៅលើ YouTube Business Cambodia បាទហើយអញ្ចឹងឥឡូវហ្នឹងច្រកទី4គឺលក់ហ៊ុនបាទនេះគឺជារឿងសំខាន់លោកគ្រូលើឧទាហរណ៍ Anti Coco ទៅដែរណាជាអាជីវកម្មថ្មីថ្មោងទៅកើតបានមួយទឹកទេបាទអាជីវកម្មទៅកើតបានមួយទឹកទេលក់ហ៊ុនបាទ
មានម្ចាស់ពាក្យហ៊ុនម្នាក់នៅក្នុងអានធីកូកូបាទគាត់ចូលតែជាជំនាញទេហើយគាត់ចែកហ៊ុននឹងទៅដល់អ្នកផ្សេងទៀតនៅក្នុងសមាជិកមួយគ្នានឹងតោះនេះឃើញអត់បាទអញ្ចឹងអត់មានលុយសោះក៏ចេញរស់ស៊ីបានដែរគឺគាត់ចូលខ្លួនគាត់យកខ្លួនធ្វើជាដើមទុនរាល់ថ្ងៃហ្នឹងគាត់កំពុងធ្វើការអត់យកប្រាក់ខែទេបាទហើយគាត់មានភាគហ៊ុននៅក្នុងហ្នឹងជាមួយគ្នា3នាក់រួមទាំងលោកគ្រូដែរតោះនេះឃើញអត់នេះជាឧទាហរណ៍ជាក់ស្ដែងនៃការលក់ហ៊ុនឃើញទេអញ្ចឹងតើអស់គ្នាត្រូវចេះតុបតែងខ្លួនឯងដើម្បីឲ្យលក់ហ៊ុនបានណាមានគេចង់ចូលហ៊ុនមួយគ្នារស់ស៊ីមួយយើងបានតើយើងចេះតុបតែងខ្លួនឯងទៅជាបុគ្គលនិយាយទៅមិនមែនតុបតែងតែក្អៅទេណាតុបតែងទាំងខាងក្នុងទាំងខាងក្រៅអញ្ចឹងខាងក្រៅយើងតុបតែងសម្លៀកបំពាក់បាទសម្លៀកបំពាក់បាទស្លៀកពាក់ឲ្យបានសមរម្យទៅស្លៀកពាក់ឲ្យគេមើលមកថាយើងគឺជាបុគ្គលដែលរឹងមាំហេហើយតុបតែងខាងក្នុងបាទតុបតែងផ្លូវចិត្តតុបតែងបេះដូងតុបតែងគំនិតតុបតែងខួរក្បាលហេតុបតែងខ្លួនតុបតែងអញ្ចឹងណាតុបតែងទាំងសម្លៀកបំពាក់តុបតែងទាំងបេះដូងតុបតែងទាំងចិត្តតុបតែងទាំងខួរក្បាលតោះគ្នានាំគ្នាតុបតែងយ៉ាងហ្នឹងទៅបាទនឹងមានអ្នកវិនិយោគច្រើនណាស់គេចង់មកចូលរួមចូលហ៊ុនមួយយើងអីហ៎គេចង់មកចូលរួមចូលហ៊ុនមួយយើងបានគេនៅពេលដែលគេមើលឃើញយើងអញ្ចឹងមែនទេគេមើលឃើញយើងអញ្ចឹងអញ្ចឹងនាំគ្នាតុបតែងទៅហើយរៀនលក់ហ៊ុនចេញណាហើយមើលវីដេអូលក់ហ៊ុនផ្សេងទៀតនៅលើ YouTube របស់លោកគ្រូណាបាទសំកសោចូលមើលទៅហើយចូល Subscribe ម្នាក់មួយផងណាបាទហើយអញ្ចឹងលោកគ្រូតែងតែមានក្បួនមួយគឺទាំងអស់គ្នាតុបតែងខ្លួនឯងឲ្យបានស្អាតចេញលក់ប្រដៅបង្កើតម៉ូយឲ្យបានច្រើនបង្កើតសក្តានុពលឲ្យអ្នកវិនិយោគគេមើលឃើញនៅពេលដែលអ្នកវិនិយោគគេមើលឃើញហើយយើងគាស់អាហ្នឹងជាក្បួនគាស់មុនលក់បាទគេនឹងមកទិញយើងដោយយើងមិនចាំបាច់ទៅរកគេទេគេមកគោះទ្វារយើងហ្មងបាទហើយសពថ្ងៃនេះសំបីថាអ្នកវិនិយោគពីស្រុកខាវក៏គេដឹងរឿងយើងដែរបាទគេដឹងតាមរយៈ Facebook គេដឹងតាមរយៈ website អញ្ចឹងយើងមិនបាច់យកទៅលក់ទេគេនឹងមករកយើងដោយខ្លួនឯងនៅថ្ងៃណាមួយគេនឹងមករកយើងដោយខ្លួនឯងឃើញទេអាហ្នឹងតែអ្វីដែលទាំងអស់គ្នាត្រូវត្រៀមឃើញទេបាទអញ្ចឹងបើទាំងអស់គ្នាត្រៀមបានល្អអាជីវកម្មអត់ទាន់ចាប់ផ្ដើមផងមានគេមកដាក់ទុនសុំដាក់ទុនមួយយើងបាត់ហើយឃើញទេអាហ្នឹងហើយជាការលក់ហ៊ុនចេញនេះជាច្រកទី4ច្រកទី5នេះគឺជាច្រកចុងក្រោយបំផុតនៅពេលដែលទាំងអស់គ្នាធ្វើអីអត់ចេញចាប់ផ្ដើមអាដើមទុនតិចក៏មិនចេញហោស៊ីក្រៅម៉ោងក៏មិនចេញលក់ជំនាញក៏មិនចេញលក់ហ៊ុនក៏មិនចេញបាទ4ច្រកហើយអត់ចេញទេបាទនៅខ្វះលុយចឹងត្រូវធ្វើម៉េចខ្ចីគេទៅបាទខ្ចីគេទៅប៉ុន្តែខ្ចីនេះលោកគ្រូលើកស្ទួយទាំងអស់គ្នាទៅខ្ចីលុយគេណាកុំឲ្យវាន់កខ្ចីលុយកុំឲ្យវាន់កទាំងអស់គ្នាទៅខ្ចីម៉េចខ្ចីដោយអត់មានការប្រាក់មានអ្នកខ្លះបាទគាត់ប្រកែបាទគាត់ខ្ចីលុយបាននៅស្រុកខ្មែរខ្ចីបានត្រឹម 7% អីចឹងណាបាទខ្ចីបានត្រឹម 5% អីចឹងណាបាទលោកគ្រូចង់ប្រាប់ទៅវិញថាខ្ចីបែបហ្នឹងមិនទាន់ប៉ាកែគ្រប់គ្រាន់ទេប៉ាកែមែនតើគឺខ្ចីលុយគេដោយ0ការប្រាក់បាទហើយតើអស់គ្នានាំគ្នាទៅគិតទៅខ្ចីលុយណាគេដែលអាច0ការប្រាក់បានមែនទេបាទអញ្ចឹងជីទូទៅខ្ចីលុយដោយអត់មានការប្រាក់ទេជីទូទៅតើអស់គ្នាប្រហែលជាអាចខ្ចីពីឪពុកម្ដាយពីពួកម៉ាក់មកខ្លះអីចឹងណាប៉ុន្តែតើអស់គ្នាត្រូវតែប្រយ័ត្នមួយលោកគ្រូចង់ផ្ដាំទៅមួយប៉ាកែខ្ចីលុយគេ
ជារឿងល្អហើយប៉ុន្តែតើអ្នកគ្នាត្រូវតែទទួលខុសត្រូវចំពោះលុយនឹងបាទកុំឲ្យគេតាមទីណាកុំឲ្យគេតាមទីបាទអាសូរចិត្តអ្នកឲ្យខ្ចីផងបាទអ្នកដែលកំពុងតែខ្ចីលុយគេតើអ្នកគ្នាណាគួរតែអាសូរចិត្តអ្នកដែលឲ្យខ្ចីផងកុំខ្ចីឲ្យទៅបាត់អត់ទេអញ្ចឹងអ្នកដែលខ្ចីលុយគេរកស៊ីតើអ្នកគ្នាត្រូវតែទទួលខុសត្រូវណាទទួលខុសត្រូវអញ្ចឹងជ័យលុយគេហើយគឺអត់មានពេលទៅដើរលេងទេតើអ្នកគ្នាត្រូវតែសម្រុកទៅលើអាជីវកម្មហ្នឹងឲ្យជោគជ័យផ្លូវដែលតើអ្នកគ្នាត្រូវទៅគឺមានតែមួយទេគឺអាជីវកម្មត្រូវតែជោគជ័យអាហ្នឹងប្រសិនបើតើអ្នកគ្នារើសអាជំរើសចុងក្រោយណាច្រកចុងក្រោយគឺជ័យលុយគេហ្នឹងគឺតើអ្នកគ្នាត្រូវតែទទួលខុសត្រូវទៅលើលុយដែលយើងបានខ្ចីបាទ 100% គឺត្រូវធ្វើយ៉ាងម៉េចឲ្យលុយហ្នឹងកុំឲ្យមានបញ្ហាអត់មានបញ្ហាគឺយើងចប់ហើយអញ្ចឹងណាចឹងមែនតើទៅអាច្រកទី5នេះលោកគ្រូអត់សូវលើកស្ទួយឲ្យទាំងអស់គ្នាធ្វើទេលោកគ្រូអត់សូវលើកស្ទួយទេលោកគ្រូគ្រប់ត្រច្រកទី1ទី2ទី3ទី4បាទហើយ4ច្រកហ្នឹងណាបើទាំងអស់គ្នាធ្វើឲ្យខ្លាំងណាអត់ទាល់ទេបាទ4ច្រកហ្នឹងទាំងអស់គ្នាធ្វើឲ្យខ្លាំងគឺអត់ទាល់ទេគឺអាចនឹងជោគជ័យហើយហ្នឹងណាអញ្ចឹងឥឡូវហ្នឹងលោកគ្រូសង្ឃឹមថាប៉ុណ្ណេះទាំងអស់គ្នាអាចគ្រប់គ្រាន់ហើយសម្រាប់ចាប់ផ្ដើមឆ្នាំថ្មីណាបាទលោកគ្រូសង្ឃឹមថាអ្នកដែលចង់ចេញរស់ស៊ីនឹងមិនទាល់ច្រកទៀតទេក្រោយពីស្ដាប់វីដេអូនេះហើយគឺអត់ទាល់ច្រកទៀតទេណាសង្ឃឹមថាទាំងអស់គ្នានឹងមានច្រកដែលអាចចេញរស់ស៊ីបានហើយមែនទេហើយបើនៅតែទាល់ច្រកទៀតទេបាទនាំគ្នាសួរលោកគ្រូបន្ថែមមកបាទចូលទៅក្នុងFacebook លោកគ្រូផ្ទាល់ទៅបាទឬក៏ចូលទៅ YouTube ផងលោកគ្រូផ្ទាល់ហ្នឹងនៅក្នុង comment ហ្នឹងលោកគ្រូតែងតែមើល comment ហើយឆ្លើយតបទៅទាំងអស់គ្នាណាហើយប្រសិនបើមានពេលមកចូលរួមសិក្ខាសាលាទៅបាទសិក្ខាសាលាម្ដងមួយថ្ងៃ5ម៉ោងតោះមានពេល5ម៉ោងមួយលោកគ្រូអញ្ចឹងមានពេលដើម្បីយកអាគំនិតដែលខ្លួនឯងចង់រកស៊ីហ្នឹងយកមកភាសាមុនចេញរកស៊ីណាបាទបើទាំងអស់គ្នាមានពេលយកមកភាសាគ្នាអញ្ចឹងណាមកចូលរៀនវគ្គខ្លីហ្នឹងគឺទាំងអស់គ្នាមានពេលដើម្បីភាសាអញ្ចឹងណាបាទហើយចឹងតើអស់គ្នាចំណាយថវិកាខ្លះចំណាយពេលវេលាខ្លះប៉ុន្តែវាធ្វើឲ្យការរស់ស៊ីយើងវាមិនសូវខុសមែនទេបាទអញ្ចឹងអ្នកដែលនៅកូរ៉េបាទត្រៀមទៅនៅថ្ងៃទី25 26បាទហើយអ្នកនៅខ្មែរដូចជាថ្ងៃទី12នេះបាទនៅភ្នំពេញណាហើយមាននៅកំពង់ចាមមួយដែរបាទអញ្ចឹងតើអស់គ្នាអាចតាក់ទងមកលោកគ្រូបាទតាមភ័យតាមអីទៅប្រាប្រាទៅលោកគ្រូនឹងផ្ដល់លេខទំនាក់ទំនងទៅតាមក្រោយណាបាទអញ្ចឹងសប្តាហ៍នេះមានតែប៉ុណ្្នឹងទេបាទជូនពរដល់អស់គ្នាឆ្នាំថ្មីនេះចេញរស់ស៊ីឲ្យបានណាតាមក្តីសម័យដែលខ្លួនឯងចង់ចេញបាទអរគុណច្រើនហើយជូនពរឲ្យជោគជ័យបាទអរគុណខ្ញុំសូមចូលទៅដូរខាងក្នុងបន្តិចណាឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយរីសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកាណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាម Acredita Unity ទាន់ចិត្តដែលជាវិធីបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតេជោជឿនលឿនហើយកម្រើបអញ្ចឹងស
េវ៉ាអេសលីដាយូនីធីតន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងខ្លាយប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តFurther your vision, Oppo Reno 10x Zoom.វិធីជប់ជុំគ្រប់លំដាប់ថ្នាក់កំពុងតែពេញនិយមនាពេលបច្ចុប្បន្ននេះឥទ្ធិពលនៃការប្រកួតប្រជែងត្រូវបានគេទទួលស្គាល់ថាសម្រាប់គឺត្រូវបានដើរតួនាទីដ៏សំខាន់ដើម្បីបង្កើនឡើងនូវសមត្ថភាពទំនុកចិត្តភាពជឿជាក់លើខ្លួនឯងកាន់តែខ្លាំងថែមមួយកម្រិតទៀតយើងទទួលស្គាល់ហើយថាស្ត្រីពិតជាមានធម៌ពលប៉ុន្តែស្ត្រីកាន់តែមានឥទ្ធិពលនៅពេលដែលសម្រាប់កាន់តែតាក់ទាញភាពស៊ីវិល័យត្រូវបានគេនិយមឲ្យតម្លៃទៅលើសម្រាប់ស្រស់សុភាភាពតាក់ទាញនិងមានមន្តស្នេហ៍ជាចំណុចដ៏រសើបសម្រាប់សង្គមសម័យថ្មីតែរឿងដែលគេគួរតែដឹងហើយមិនបានគិតដល់នោះគឺសម្រាប់លក្ខខ្លួនអ្នកណាក៏ចង់ស្អាតក៏ចង់ស្រស់សុភាក៏ចង់មានភាពតាក់ទាញដូចគ្នាតែត្រូវបានគេមើលរំលងនៃហេតុផលអ្វីបានធ្វើឲ្យមានសម្រាប់ចោះធ្វើម៉េចបានស្អាតទៅចោះធ្វើម៉េចបានមានភាពតាក់ទាញទៅភាពប៉ិនប្រសប់ជំនាញនៃការច្នៃប្រឌិតកម្រិតអាជីពដែលមានស្រាប់ទៅលើផលិតផលលំដាប់លំដាប់និងម៉ាកសញ្ញាល្បីៗគឺជាកន្លឹះដ៏សំខាន់នៃអាកំបាំងរបស់ភាពតាក់ទាញ DB Diamond គឺជាផលិតផលដែលមានម៉ាកសញ្ញាល្បីលំដាប់ថ្នាក់អាស៊ីនិងមានរបៀបច្នៃប្រឌិតដ៏ជំនាញកាន់តែល្អឥតខ្ចោះធ្វើឲ្យសម្រាប់កាន់តែតាក់ទាញនិងធ្វើឲ្យកាន់តែប្រសើរឡើងធ្វើឲ្យសម្រាប់ដ៏ស្រស់ស្អាតរបស់អ្នកកាន់តែលេចរូបរាងឡើងតាមរយៈអ្នកជំនាញកម្រិតអាជីពផលិតផលមានម៉ាកសញ្ញាល្បីលំដាប់ថ្នាក់គឺជា BB Diamond ឱកាសពិសេសក្នុងការវិនិយោគត្រឹមតែ$180លោកអ្នកនឹងក្លាយជាអ្នកលក់បន្តរបស់ផលិតផល DB Diamond បើលោកអ្នកមានចំណាប់អារម្មណ៍សូមទំនាក់ទំនងតាមលេខទូរស័ព្ទ012 76 00 28ក្រាបពេញលឹកខ្លួននេះខែនឹងលេថាគេតែចង់ប្រថា3មុខនេះគឺវាជាឈុតតែមួយជាមួយគ្នាទេតាមពីប្រមូលសាច់ចាំនេះគឺផលិតពីធម្មជាតិសុទ្ធសាធ 100% ដែលសារក្នុងនេះមានល្មៀតមានបល័យហើយនឹងមានរុក្ខជាតិផ្សេងៗទៀតពិសេសអ្នកដែលគាត់ទៅតែសម្រាប់កូនរួចក៏គាត់ប្រើបានដែរដោយសារតែវាជួយធ្វើឲ្យកោសិកាចាស់យើងស្បែកយើងដែលងាប់នឹងស្រស់ស្អាតភ្លឺថ្លាមានជីវិតមានសុខភាពឡើងវិញផលិតផលរបស់យើងនេះគឺធម្មជាតិសុទ្ធសាធដែលមានការចុះត្រួតពិនិត្យយ៉ាងច្បាស់លាស់ចេញពីក្រសួងឧស្សាហកម្មនិងរដ្ឋធម្មពលស្របជាមួយនឹងស្តង់ដារដែលអតិថិជនអាចទុកចិត្តបានក្រុមហ៊ុនបច្ចិតាមានរើសតំណែងចែកចាយ25ខេត្តក្រុងជាទីផ្សារសេរីតាក់ទងតាមលេខទូរស័ព្ទ010 53 30 និង30 017 53 30និង30